នាទីប្រវត្តិសិល្បករខ្មែរសួស្តីលោកអ្នកស្ដាប់វិទ្យុបរាងអន្តរជាតិ AFE ជាទីគោរពឱកាសនេះនាទីប្រវត្តិសិល្បករខ្មែរបានវិលមកជួបអ្នកទាំងអស់គ្នាសាជាថ្មីទៀតហើយហើយសម្រាប់ថ្ងៃនេះខ្ញុំបាទសេងតារាអ្នកស្រាវជ្រាវប្រវត្តិកវីនិពន្ធតន្ត្រីករនិងអ្នកចម្រៀងជើងចាស់សូមនាំអារម្មណ៍លោកអ្នកមកតាមដានប្រវត្តិរបស់អ្នកនិពន្ធយើងម្នាក់ទៀតនោះគឺសម្ដេចឪព្រះបាទនរោត្តមសីហនុក្រាន់ទៅលើការលើកឡើងនេះប្រហែលជាលោកអ្នកមានការផ្ញើផ្អើលបន្តិចដោយគិតថាហេតុអ្វីបានជាខ្ញុំលើកយកព្រះនាមអតីតព្រះរាជាដ៏ល្បីល្បាញនៃយើងរាល់គ្នាមករៀបរាប់នៅក្នុងកម្មវិធីនេះព្រោះព្រះអង្គគឺជាព្រះមហាក្សត្រឯនោះទីប៉ុន្តែបើអ្នកដែលបានស្គាល់ព្រះអង្គច្បាស់គេនឹងមិនឆ្ងល់ទីព្រោះថាក្រៅពីជាស្ដេចគឺទ្រង់ក៏ជាកវីនិពន្ធដ៏ឆ្នើមមួយអង្គផងដែរយោងតាមការស្រាវជ្រាវយើងបានដឹងថាព្រះអង្គបានបញ្ចេញស្នាព្រះហស្ថនិពន្ធចាប់តាំងពីទសវត្សរ៍ទី40មកម្ល៉េះគឺមុនលោកពៅស៊ីផូដែលជាកវីរៀមច្បងទៅទៀតដូច្នេះយើងអាចទទួលស្គាល់ថាព្រះអង្គគឺជាកវីនិពន្ធមុនដំបូងគេរបស់ខ្មែរតែម្ដងក៏មិនខុសជាការពិតចំពោះកម្ពុជាបរិសុទ្ធដល់ឆ្នាំអង្គនេះទ្រង់មានស្នាព្រះហស្ថជាច្រើនមិនគួរឲ្យជឿហើយសង្កេតគ្មានព្រះរាជាអង្គណានៅលើផែនដីនេះប្រដូចបានទាំងការដឹកនាំនយោបាយស្នេហានិងស្នាព្រះហស្ថនៅក្នុងសិល្បៈពិសេសភាពយន្តនិងតន្ត្រីដោយសារអ្វីៗទាំងនេះហើយទើបខ្ញុំត្រូវតែលើកយកស្នាព្រះហស្ថរបស់ព្រះអង្គមកអត្ថាធិប្បាយនៅក្នុងកម្មវិធីប្រវត្តិសិល្បករខ្មែរនេះដោយឡែកចំពោះរឿងរ៉ាវតាក់ទងនឹងរាជកិច្ចដឹកនាំប្រទេសនិងជីវិតនយោបាយរបស់ព្រះអង្គខ្ញុំគ្រាន់តែលើកមកសង្ខេបត្រួសប៉ុណ្ណោះព្រោះអ្នកចងក្រងប្រវត្តិសាស្ត្របានសរសេរលម្អិតច្រើនទៅហើយដូចយើងបានដឹងហើយថាសម្ដេចឪព្រះបាទនរោត្តមសីហនុគឺជាក្សត្រដែលសពរាជហឫទ័យនិងសិល្បៈពុនពេកណាស់ក្នុងមួយប្រជជនរបស់ព្រះអង្គតាំងពីដឹងក្តីរហូតយាងចូលទីវង្គតទៅវិញទ្រង់បានផ្សារភ្ជាប់ជីវិតទៅនឹងសិល្បៈជានិច្ចហើយអ្វីទាំងនេះយើងបានឃើញគ្រប់គ្នាសូម្បីក្នុងវ័យចាស់ជរាទៅហើយក្តីក៏ព្រះអង្គបានប្រឹងប្រែងបញ្ចេញព្រះកាយពលចុងក្រោយច្រៀងចម្រៀងជាច្រើនទុកជាអនុស្សាវរីយ៍គឺច្រៀងតតែព្រះអង្គស្រែកលែងចេញសម្លេងតែម្ដងដោយឡែកនិយាយអំពីស្នាព្រះហស្ថសិល្បៈក្នុងសម័យសង្គមចាស់គ្រាដែលព្រះអង្គដឹកនាំប្រទេសវិញយើងឃើញថាព្រះអង្គបានកសាងច្រើនណាស់ទាំងភាពយន្តនិងតន្ត្រីភាពយន្តដែលជាសមិទ្ធផលនៃទេពកោសល្យរបស់ព្រះអង្គរួមមានដូចជារឿងអប្សរាឆាយាលើអង្គរសន្ធិប្រកាសនិងរឿងរស់ដោយសបាជាដាំឡាក់រីឯចម្រៀងដែលជាប្រេកនិពន្ធរបស់ទ្រង់វិញរួមមានដូចជាបទកែវស្នេហាបុប្ផាវៀងច័ន្ទភ្នំពេញសកវាទីកែបនិងចម្រៀងដ៏មហាល្បីល្បាញមួយបទទៀតហើយដែលជាតំណាងព្រះកតនាមរបស់ព្រះអង្គរហូតដល់បច្ចុប្បន្នគឺបទរាត្រីដែលបានជួបភ័ក្រនោះជាដាំឡាក់សម្ដេចឪព្រះបាទនរោត្តមសីហនុប្រសូតនៅថ្ងៃអង្គារ11កើតខែកដិកឆ្នាំចពុទ្ធសករាជ2456ត្រូវនៅថ្ងៃទី31ខែតុលាឆ្នាំ1922នៅរាជធានីភ្នំពេញព្រះអង្គជាបុត្រាទូលនៃព្រះបាទសូរ៉ាមរិទ្ធជាបិតានិងព្រះអង្គម្ចាស់ក្សត្រីកុសុមៈនារីរតន៍សិរីវឌ្ឍនាជាមាតានិយាយអំពីការសិក្សាចាប់ពីឆ្នាំ1930ដល់ឆ្នាំ1940ព្រះអង្គសិក្សានៅសាលាហ្វ្រង់ស័របុយឌីវ៉ាំងក្នុងទីក្រុងភ្នំពេញនឹងបន្តមកសិក្សានៅសាលាព្រះស៊ីសវត្តទៀតក្រោយមកព្រះអង្គបានយាងទៅបន្តការសិក្សានៅសាលាសាសលូឡូបានៅព្រៃនគរដែលចំនួននោះនៅជាទឹកដីរបស់ខ្មែរនៅឡើយក្នុងអំឡុងពេលនៃការសិក្សា
ព្រះអង្គបានយកចិត្តទុកដាក់និងរៀនពូកែស្ទើរតែគ្រប់មុខវិជ្ជាទាំងអស់ទាំងអក្សរសាស្ត្រគណិតវិទ្យាភាសាបរទេសនិងមុខវិជ្ជាផ្សេងៗទៀតបែរមកសិល្បៈវិញព្រះអង្គមាននិស្ស័យសពប្រទេសនិងសិល្បៈតន្ត្រីតាំងពីកុមារភាពម្ល៉េះកាលនោះថ្មីបស្រុកខ្មែរពុំទាន់មានវង់ភ្លេងតន្ត្រីសម័យមែនតែដោយគ្រានោះកម្ពុជានៅក្រោមអាណានិគមនិយមបារាំងទើបនាំឲ្យព្រះអង្គមានប្រតិយលើឧបករណ៍ភ្លេងអឺរ៉ុបដែលគេនាំមកលេងកំដរមន្ត្រីបារាំងដែលប្រចាំការនៅស្រុកខ្មែរក្នុងទសវត្សរ៍ទី30និងទី40នោះជាពុនពេកតាមការសន្និដ្ឋានប្រហែលដោយសារទ្រង់បានទតឃើញវីយូឡុងហ្គីតាអាកอร์ដេអុងព្យាណូស្គរអូកេសនិងឧបករណ៍ភ្លេងទំនើបផ្សេងៗទៀតដែលមកពីលោកខាងលិចទាំងនោះហើយទើបជាដើមហេតុនាំឲ្យទ្រង់មានមនោសញ្ចេតនាលើតន្ត្រីតាំងពីពេលនោះមកលោកខណៈដែលព្រះអង្គបំពេញការសិក្សានៅថ្នាក់អនុនិងវិទ្យាល័យទើបទ្រង់ក៏បានរៀនលេងភ្លេងនិងនិពន្ធបទភ្លេងដំណើរគ្នាតែម្ដងត្រង់នេះក៏គ្មានអ្វីចម្លែកដែរព្រោះធម្មតាកូនស្ដេចនានាគេតែងតែបង្ហាត់ចំណេះចំណាញច្រើនមុខដូចនេះហើយដើម្បីឲ្យមានចំណេះដឹងច្រើននិងមានសមត្ថភាពខ្ពស់ក្នុងការបំពេញការងារធំធំចំពោះជាតិមិនថាប្រទេសខ្មែរឬប្រទេសផ្សេងផ្សេងនៅលើសកលលោកទីលោកបន្ទាប់ពីមានចំណេះដឹងទូទៅទូលំទូលាយពិសេសជំនាញផ្នែកតន្ត្រីនិងភាពយន្តនេះហើយទើបក្រោយពីដល់ព្រះអង្គសោយរាជនិងដឹកនាំប្រទេសនិងដល់ទ្រង់ជាក្សត្រដែលមានស្នេហាចម្រុះបែបផងនោះទើបទ្រង់ក៏បានឆ្លៀតពេលពីការងាររាជកិច្ចដ៏មមាញឹកមកផលិតខ្សែភាពយន្តជាហោហែនិងនិពន្ធបទចម្រៀងជាច្រើនបង្ហាញអំពីប្រទេសព្រះអង្គចំពោះនារីនានាដែលព្រះអង្គសពព្រះទ័យក៏ដូចជាចំពោះព្រះជាយានិងមហេសីរបស់ទ្រង់ផងដែរហើយស្នាព្រះហស្តទាំងនោះក៏បានបន្សល់ទុកជាកេរ្តិ៍ដំណាលចម្ពោះជាតិនិងប្រជានរាស្ត្ររបស់ព្រះអង្គរហូតមកដល់សព្វថ្ងៃបាទលោកអ្នកស្ដាប់ជាទីរាប់អានឱកាសនេះមុននឹងបន្តប្រវត្តិសម្ដេចអឺព្រះបាទនរោត្តមសីហនុទៅមុខទៀតខ្ញុំសូមលើកចម្រៀងដែលជាស្នាព្រះហស្តរបស់ព្រះអង្គមកចាក់ជូនលោកអ្នកស្ដាប់កំសាន្តមួយបទសិនមកចាក់ជូនកំសាន្តមួយបទសិនបទនេះមានចំណងជើងថាបុប្ផាវៀងច័ន្ទច្រៀងដោយលោកស៊ីនស៊ីសមុទ្រសម្រួលតន្ត្រីឬដឹកនាំភ្លេងប្រគំដោយលោកមេប៊ុនរួចខ្ញុំបាទសេងតារានឹងវិលមកអត្ថាធិប្បាយអំពីប្រវត្តិនិងស្នាប្រហ័សរបស់សម្ដេចឪជួនជ្រាបជាបន្តទៀតមកចូលយាត្រានេះយ៉ាងអំពីការឡើងសោយរាជនិងរាជកិច្ចដឹកនាំប្រទេសវិញក្រោយពីព្រះបាទមុនីវង្សយាងចូលទីបង្គត់នៅឆ្នាំ1941សម្ដេចឪក៏ត្រូវបានក្រុមប្រឹក្សារាជបល្ល័ង្ករួមនឹងមន្ត្រីបារាំងផងប្រកាសជាព្រះមហាក្សត្រឡើងសោយរាជបន្តពីព្រះបាទមុនីវង្សនៅថ្ងៃទី25ខែមេសាឆ្នាំ1941នោះដដែលប៉ុន្តែការប្រារព្ធពិធីឡើងសោយរាជជាផ្លូវការបានរៀបចំនៅថ្ងៃទី28ខែតុលាឆ្នាំ1941អានេះបាននិយាយអំពីស្ថានភាពស្រុកទីវិញតាំងពីព្រះអង្គប្រសូតរហូតមកដល់ឡើងសោយរាជគឺជាពេលដែលប្រទេសកម្ពុជាស្ថិតនៅក្រោមអាណានិគមបារាំងប៉ុន្តែនៅក្រោមការដឹកនាំរបស់ព្រះអង្គតាមរយៈនយោបាយការទូតដ៏ប៉ិនប្រសប់និងឆ្លៀសវៃរបស់ព្រះអង្គរួមនឹងចលនាតស៊ូរបស់វីរៈបុរសខ្មែរនិងប្រជានរាស្ត្រខ្មែរនៅសម័យនោះដ៏សកម្មផងព្រះអង្គក៏បានទាមទារឯករាជ្យពីបារាំងប្រកបដោយមោទនភាពនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953ដូច្នេះហើយទើបចាប់ពីឆ្នាំនោះរហូតមកដល់សព្វថ្ងៃរាជរដ្ឋាភិបាលកម្ពុជាតែងតែនាំគ្នាប្រារព្ធពិធីបុណ្យឯករាជ្យជាតិថ្ងៃទី9វិច្ឆិការៀងរាល់ឆ្នាំគឺដើម្បីរំលឹកទៅដល់ស្នាព្រះហស្តទាមទារឯករាជ្យពីបារាំងរបស់ព្រះអង្គនោះឯងតាមរយៈស្នាព្រះហស្តដ៏មហិមារបស់ព្រះអង្គទាំងនេះហើយទើបប្រជាជាតិខ្មែរទាំងមូលបានហៅព្រះអង្គថាព្រះបិតាឯករាជ្យជាតិហើយប្រជានរាស្ត្រទាំងអស់ក៏បានហៅព្រះអង្គថាសម្ដេចឪសម្ដេចឪចាប់តាំងពីពេលនោះមកដែរជ
ាមួយគ្នានោះកវីនិពន្ធទាំងឡាយក៏បាននិពន្ធបទចម្រៀងជាច្រើនដើម្បីលើកតម្កើងអំពីព្រះវីរភាពដ៏អស្ចារ្យរបស់ព្រះអង្គនេះដែលក្នុងនោះរួមមានដូចជាបទរាំវង់ឯករាជ្យច្រៀងដោយលោកស៊ីនស៊ីសមុទ្រនិងដែលជាស្នាដៃនិពន្ធផ្ទាល់របស់លោកស៊ីនស៊ីសមុទ្របន្ទាប់មកមានបទខ្មែរអើយចូលសាមគ្គីច្រៀងដោយលោកស៊ីនស៊ីសមុទ្រនិងដែលជាស្នាដៃនិពន្ធរបស់លោកស៊ីនស៊ីសមុទ្រផងដែរបន្ទាប់មកមានបទជាតិសាសនាព្រះមហាក្សត្រច្រៀងដោយលោកស៊ីនស៊ីសមុទ្រនិងដែលជាស្នាដៃនិពន្ធរបស់លោកហ៊ីងប៊ុនថនបន្ទាប់មកមានបទកម្ពុជាបានសុខច្រៀងដោយលោកស៊ីនស៊ីសមុទ្រនិងដែលជាស្នាដៃនិពន្ធរបស់កវីស្វាយសំអឺបន្ទាប់មកមានបទវិមានឯករាជ្យច្រៀងដោយលោកលក្ខសវាតជាស្នាដៃនិពន្ធរបស់កវីវ៉ៃហូបន្ទាប់មកមានបទជាយូសម្ដេចច្រៀងដោយលោកលក្ខសវាតជាស្នាដៃនិពន្ធរបស់លោកយិនសំបូបន្ទាប់មកទៀតមានបទត្រូវដឹងឲ្យច្បាស់និងបទបំរើជាតិច្រៀងដោយលោកសំសាខននិងដែលជាស្នាដៃនិពន្ធរបស់លោកសំសាខនផងដែរព្រមទាំងបទជាតិខ្មែរមានតែសម្ដេចអើជាដើមឡាក់បាទលោកអ្នកស្ដាប់ជាទីរាប់អានហើយឥឡូវនេះខ្ញុំបាទស៊ីនតារាសូមដកឃ្លាបន្តិចដើម្បីប្រកាសជូនដល់បងប្អូនទាំងអស់គ្នាដែលមានចិត្តស្រឡាញ់សិល្បៈជំនាន់ដើមហើយចង់ឧបត្ថម្ភកម្មវិធីខ្ញុំបាទដើម្បីឲ្យកម្មវិធីខ្ញុំបាទនេះមាននិរន្តរភាពវែងឆ្ងាយឬមានអាយុកាលវែងឆ្ងាយក្នុងការស្រាវជ្រាវប្រវត្តិសិល្បករអ្នកនិពន្ធតន្ត្រីករតារាភាពយន្តនិងរៀបច្បងយើងផ្សេងផ្សេងទៀតជំនាន់ដើមគឺលោកអ្នកអាចឧបត្ថម្ភកាន់កម្មវិធីខ្ញុំបាទបានតាមរយៈអ្វីដែលខ្ញុំបានបង្ហាញនៅលើកញ្ចក់ទូរទស្សន៍ឬកញ្ចក់កាមេរ៉ានេះហើយចំពោះថវិកាដែលបានមកពីការឧបត្ថម្ភរបស់បងប្អូនអ្នកសប្បុរសជនទាំងអស់នេះខ្ញុំបាទនឹងយកទៅចំណាយក្នុងការស្រាវជ្រាវសិល្បករកវីនិពន្ធតន្ត្រីករតារាភាពយន្តផលិតករភាពយន្តជើងចាស់របស់យើងមកសរសេរជាសៀវភៅនិងអត្ថាធិប្បាយជូនបងប្អូនបានស្ដាប់តាមរយៈកម្មវិធីក្នុង YouTube ដែលខ្ញុំបានបង្កើតឡើងហើយកំពុងតែផ្សាយជូនបងប្អូនទាំងអស់គ្នាទស្សនាជារៀងរាល់ថ្ងៃនេះហើយជាមួយគ្នានេះបើសិនជាបានថវិកាច្រើនខ្ញុំបាទនឹងបែងចែកមួយចំណែកទៅដល់សិល្បករសិល្បករនីកវីនិពន្ធនិងតន្ត្រីករជើងចាស់របស់យើងមួយចំនួនដែលអស់លោកនៅមានជីវិតហើយកំពុងតែស្ថិតនៅក្នុងវ័យចាស់ជរាអូនលោកចាំងសិក្ខាមីងនិងសប្បុរសជនទាំងអស់នឹងជួយឧបត្ថម្ភកម្មវិធីខ្ញុំបាទឲ្យបានដំណើរការយូរអង្វែងតទៅមុខទៀតនិងក៏ដូចជាជួយទៅដល់សិល្បករអ្នកចម្រៀងកវីនិពន្ធតន្ត្រីករនិងរៀបច្បងយើងផ្សេងផ្សេងទៀតផងដែរបាទខ្ញុំបាទស៊ីនតារាសូមអរគុណទុកជាមុនបាទហើយឥឡូវនេះយើងងាកមកបន្តប្រវត្តិកវីនិពន្ធតន្ត្រីករនិងអ្នកចម្រៀងយើងជាបន្តទៀតនិយាយពីព្រះអង្គផ្ទាល់វិញដោយសារតែព្រះអង្គសពព្រះទ័យនឹងតន្ត្រីជប៉ុនពេកនោះគឺក្រោយឆ្នាំ1955គឺបន្ទាប់ពីព្រះអង្គប្រកាសបង្កើតរបបសង្គមរាស្ត្រនិយមព្រះអង្គក៏បានផ្ដល់ព្រះរាជតម្រិះឲ្យក្រសួងនីមួយៗបង្កើតវង់ភ្លេងផ្ទាល់រៀងខ្លួនដូច្នេះហើយទើបចាប់ពីពេលនោះមកក្រសួងរដ្ឋនីមួយៗក៏បានបង្កើតវង់ភ្លេងមួយផ្ទាល់រៀងខ្លួនទៅតាមព្រះរាជតម្រិះរបស់ព្រះអង្គនេះដូចជាក្រសួងការពារជាតិបង្កើតវង់ភ្លេងយោធាភិរម្យក្រសួងមហាផ្ទៃបង្កើតវង់ភ្លេងរាជតម្រួតភិរម្យក្រសួងអប់រំបង្កើតវង់ភ្លេងយុវជនរាជសង្គមនិយមខ្មែរឬដែលជាទូទៅគេហៅដោយខ្លីថាវង់ភ្លេងយុវ័នឯកសួងពាណិជ្ជកម្មបង្កើតវង់ភ្លេងសូនិកស៊ីមក្រសួងឃោសនាការឬក្រសួងព័ត៌មានបង្កើតវង់ភ្លេងឃោសនាការឬវង់ភ្លេងវិទ្យុជាតិនិងក្រុមហ៊ុនជាតិផលិតស្រាបង្កើតវង់ភ្លេងសរាគារខ្មែរ SKD ជាដើមឡើយដោយឡែកនិយាយអំពីស្នាព្រះហស្តរបស់ព្រះអង្គលើវិស័យសិល្បៈវិញមានច្រើនណាស់ពិសេសផ្នែកភាពយន្តនិងចម្រៀងយោងតាមឯកសារដែលត្រូវបានចងក្រងដោយព្រះអង្គផ្ទាល់យើងបានឃើញថាទ្រង់បានកសាងនិងរំលេចស្នាព្រះហស្តផ្នែកតន្ត្រីមុននឹងកសាងខ្សែភាពយន្តនិយាយពីផ្នែកតន្ត្រីព្រះអង្គបាននិពន្ធបទចម្រៀងតាំងពីអំឡុងដើមទសវត្សរ៍ទី40មកម្លេះគឺមុនការបង្កើតវង់ភ្លេងតន្ត្រីសម័យនៅស្រុកខ្មែរទៅទៀតជាទូទៅ
យើងតែងតែឮរៀមច្បងចំនួនមុនរៀបរាប់ថាគឺមានតែស្នាដៃរបស់កវីរៀមច្បងពឺស៊ីផូទីដែលមានវ័យចំណាស់ជាងគេប៉ុន្តែបើប្រៀបធៀបនឹងសម្ដេចឪលោកពឺស៊ីផូប្រឡូកក្នុងតន្ត្រីក្រោយសម្ដេចឪនិពន្ធចម្រៀងដំបងរបស់ព្រះអង្គឯនោះទៅទៀតដូច្នេះទើបយើងអាចនិយាយបានថាកវីដំបងដែលនិពន្ធបទចម្រៀងសម័យមុនគេបង្អស់នៅស្រុកខ្មែរគឺសម្ដេចឪព្រះបាទនរោត្តមសីហនុនេះតែម្ដងនៅក្នុងឯកសារកត់ត្រាស្នាព្រះហស្ថរបស់ព្រះអង្គទ្រង់បានរៀបរាប់ថាចម្រៀងដែលព្រះអង្គនិពន្ធតាំងពីអំឡុងទសវត្សរ៍ទី40នោះរួមមានដូចជាបទនឹកដល់ Good Thievery ប៉ុន្តែបទនេះរហូតទាល់តែមកដល់ដើមទសវត្សរ៍ទី60ទើបព្រះអង្គបានយកបទនេះជូនអ្នកចម្រៀងអាជីពនៅជំនាន់នោះច្រៀងដែលបទនេះច្រៀងដោយអ្នកស្រីឈុនវណ្ណាតែគួរឲ្យស្ដាយបទដើមនៃបទនេះបានបាត់បង់ទៅហើយបាននិយាយអំពីខ្លឹមសារនៃបទនឹកដល់ Good Thievery នេះវិញសម្ដេចអីបានសរសេររៀបរាប់ថាបទនេះគឺជាឈ្មោះដែលព្រះពេតុលាឬម្ចាស់ពូរបស់ព្រះអង្គគឺសម្ដេចស៊ីសវត្ថិមុនីរេតដែលជាបុត្រារបស់ព្រះបាទមុនីវង្សបានដាក់ឲ្យភូមិតូចមួយរបស់ព្រះអង្គនៅមាត់សមុទ្រក្តាតហើយនៅខាងក្រោយភូមិក្តាតនេះមានភ្នំបូគូដ៏ល្បីល្បាញសម្ដេចឪបានសរសេររៀបរាប់ទៀតថានៅឆ្នាំ1941ក្រោយថ្ងៃចូលទីវង្គតរបស់ព្រះបិតាព្រះអង្គគឺព្រះបាទមុនីវង្សព្រះពេតុលាស៊ីសវត្ថិមុនីរេតព្រះអង្គបានរងចាំដើម្បីទទួលនៅការជ្រើសរើសដើម្បីធ្វើជាព្រះមហាក្សត្រថ្មីនៃព្រះរាជាណាចក្រកម្ពុជាបារាំងគឺជាប្រទេសជាទីស្រឡាញ់ក្រៃលែងរបស់ព្រះអង្គទ្រង់បានបំពេញការសិក្សាថ្នាក់មជ្ឈមសិក្សានៅសាលានេះនិងបានបំពេញការសិក្សាខាងកងទ័ពនៅសាំងស៊ីប៉ុន្តែពីនោះអាណាព្យាបាលបារាំងក្នុងរបបរបស់លោកសេនាប្រមុខប៉េតាំងបានជ្រើសរើសសម្ដេចឪធ្វើជាព្រះរាជាពីនោះសម្ដេចព្រះមុនីរេតព្រះអង្គចង់បំភ្លេចនូវក្តីអភ័ព្វរបស់ព្រះអង្គនេះព្រះអង្គបានស្នើសុំការអនុញ្ញាតពីប្រទេសបារាំងប្រគល់ឲ្យព្រះអង្គនៅឯសន្តានអនុសេនីយ៍ទូនៃកងអាសាស្ម័គ្របរទេសដើម្បីចូលរួមក្នុងសកម្មភាពដ៏សកសានក្រៃលែងនៃកងអាសាស្ម័គ្របរទេសមកដល់ត្រង់នេះសម្ដេចឪនរោត្តមសីហនុបានសរសេរបន្តទៀតថាគឺដើម្បីជ្រៀងអំពីការបែកគ្នាដ៏គួរឲ្យខ្លោចចិត្តនេះហើយដែលព្រះអង្គបាននិពន្ធបទភ្លេងនឹងចម្រៀងនឹកដល់ Good Thievery នេះឡើងដើម្បីជាកិត្តិយសចំពោះព្រះពេតុលាស៊ីសវត្ថិមុនីរេតនិងព្រះមាតុច្ឆាឬម្ចាស់មីងវ៉ាន់រ៉ូសិតដ៏ស្អាតរបស់ព្រះអង្គនៅទសវត្សរ៍ទី40ដដែលនោះបន្ទាប់ពីបទនឹកដល់ Good Thievery ព្រះអង្គបាននិពន្ធចម្រៀងជាច្រើនទៀតដែលរួមមានដូចជាបទសែនស្ដាយចំពោះបទសែនស្ដាយនេះព្រះអង្គបានសរសេរបរិយាយថាបទនេះព្រះអង្គបាននិពន្ធដើម្បីរំលឹកទៅដល់កញ្ញាម្នាក់ឈ្មោះម៉ារីយ៉ែតកញ្ញាម៉ារីយ៉ែតបានបដិសេធមិនព្រមធ្វើជាអ្នកម្នាងរបស់ព្រះអង្គដូច្នេះហើយទើបនាំឲ្យព្រះអង្គបាននិពន្ធបទភ្លេងនិងចម្រៀងដែលមានចំណងជើងថាសានស្ដាយនេះឡើងគឺជាការសោកស្ដាយរបស់ព្រះអង្គព្រោះថាកញ្ញាម៉ារីយ៉ែតពុំមានការសោកស្ដាយក្រោយណាមួយដែលមិនបានធ្វើជាអ្នកម្នាងសំណប់របស់ព្រះមហាក្សត្រសីហនុនេះទេបន្តមកទៀតព្រះអង្គបាននិពន្ធបទស្នេហាពុំមានសង្ឃឹមចំពោះបទនេះព្រះអង្គបានសរសេររៀបរាប់ថាបងប្អូនជាដូនមួយជាទីស្រឡាញ់របស់ព្រះអង្គព្រះនាមនរោត្តមនលៈបានរស់នៅដូចជាព្រះរាមនិងព្រះអនុជព្រះអង្គពុំបានគិតអំពីរឿងស្នេហាជាមួយព្រះនាងឡើយប៉ុន្តែក្រោយមកនៅពេលដែលព្រះនាងរៀបអភិភិពាព្រះអង្គបានចាប់ហឫទ័យស្នេហាលើរូបព្រះនាងយ៉ាងខ្លាំងដោយសាររឿងនេះហើយដែលនាំឲ្យព្រះអង្គបាននិពន្ធបទភ្លេងនិងចម្រៀងស្នេហាពុំមានសង្ឃឹមនេះឡើងតែយ៉ាងណាក៏ដោយក្រោយពីព្រះនាងបានលែងលះគ្នារួចមកព្រះអង្គក៏បានយកព្រះនាងមកធ្វើជាព្រះជាយាតែម្ដងហើយចាប់ពីពេលនោះមកសេចក្តីស្នេហារបស់ព្រះអង្គចំពោះព្រះនាងពុំមានការអស់សង្ឃឹមទៀតឡើយនៅអំឡុងចុងទសវត្សរ៍ទី40ព្រះអង្គបាននិពន្ធចម្រៀងពីរបទទៀតដែលបទទី1មានចំណងជើងថាតារាស្នេហាមាសបង
និងបទទី2មានចំណងជើងថាបុប្ផាវៀងច័ន្ទហើយបទទាំងពីរនេះព្រះអង្គបាននិពន្ធនៅអំឡុងឆ្នាំ1949ប៉ុន្តែបទនេះរហូតតរតែមកដល់ដើមទសវត្សរ៍ទី60ទើបព្រះអង្គបានយកបទនេះជូនអ្នកចម្រៀងអាជីពនៅជំនាន់នោះច្រៀងគឺលោកស៊ីនស៊ីសមុទ្រហើយចំពោះចម្រៀងទាំងពីរនេះព្រះអង្គបាននិពន្ធដើម្បីរំលឹកអំពីសេចក្តីស្នេហារបស់ព្រះអង្គចំពោះសិស្សនារីឡាវដ៏ស្រស់ស្អាតម្នាក់ដែលមានឈ្មោះថាម៉ានីវ៉ាន់ថានីវងហើយដល់បន្ទាប់មកនាងក៏បានក្លាយជាព្រះជាយារបស់ព្រះអង្គផងដែរនិងបានផ្ដល់កំណើតដល់បុត្រីមួយអង្គនោះគឺព្រះអង្គម្ចាស់ក្សត្រីនរោត្តមអរុណរស្មីបាទហើយនេះគឺជាខ្លឹមសារនៃបទបុប្ផាវៀងច័ន្ទដែលជាសំនៀងដ៏ពិរោះរបស់អធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រអូកាវៀងច័ន្ទខ្លឹមទីដល់ហើយនៅអំឡុងឆ្នាំ1949ដែរនោះព្រះអង្គក៏បាននិពន្ធចម្រៀងមួយបទទៀតដែលមានចំណងជើងថាលួងប្របាំងលួងប្របាំងគឺជាអតីតរាជធានីនៃប្រទេសឡាវនៅក្នុងឆ្នាំ1949នោះព្រះអង្គបានបង្ហាញនូវសេចក្តីស្រឡាញ់ជាពិសេសចំពោះប្រទេសឡាវទាំងមូលដូច្នេះហើយបានជាព្រះអង្គនិពន្ធបទចម្រៀងទាំងនេះឡើងចូលមកដល់ទសវត្សរ៍ទី50ព្រះអង្គបាននិពន្ធបទចម្រៀងជាច្រើនទៀតដែលក្នុងនោះរួមមានដូចជាបទស្នេហាងប់និងកូលាបភ្នំពេញដែលបទទាំងពីរនេះព្រះអង្គនិពន្ធឡើងដើម្បីឧទ្ទិសចំពោះព្រះមហាសីមួយនិចឬមនីនាថរបស់ព្រះអង្គហើយជាបន្តព្រះអង្គបាននិពន្ធបទអប្សរាអង្គរដ៏ស្រស់ស្អាតឬអប្សរាបទភ្នំគូលីនបទសម្រាប់ក្រុងកែបឬទីកែបបទភ្នំពេញបទម៉ូនីកាបទអូនជាទីស្នេហាហើយចំពោះបទម៉ូនីកានិងបទអូនជាទីស្នេហានេះគឺព្រះអង្គនិពន្ធឡើងដើម្បីឧទ្ទិសចំពោះព្រះមហាសីមួយនិចឬមនីនាថរបស់ព្រះអង្គផងដែរបន្តមកទៀតព្រះអង្គបាននិពន្ធបទខ្យល់រំភើយខែវិច្ឆិកាបទបុណ្យចូលឆ្នាំថ្មីនិងបទសក្កវាជាដើមឡាក់ហើយបទសក្កវាគឺជាបទមួយដ៏ល្បីល្បាញដែលដំបូងឡើយព្រះអង្គបានឲ្យក្រុមអ្នកចម្រៀងស្ត្រីនៅព្រះបរមរាជវាំងច្រៀងបទសក្កវានេះនៅរៀងរាល់យប់នៃពិធីបុណ្យអុំទូកហើយក្រោយមកព្រះអង្គក៏បានឲ្យលោកស៊ីនស៊ីសមុទ្រច្រៀងថតជាផ្លូវការផងដែរប៉ុន្តែគួរឲ្យស្ដាយបទដើមនៃបទនេះបានបាត់បង់ទៅហើយគឺសល់តែបទចម្រៀងដែលច្រៀងដោយអ្នកចម្រៀងថ្មីប៉ុណ្ណោះសង្ក្រវាចូលមកដល់ទសវត្សរ៍ទី60ព្រះអង្គបាននិពន្ធចម្រៀងជាច្រើនទៀតដែលក្នុងនោះរួមមានដូចជាបទលាហើយសាវ៉ានិងបទលាហើយប៊ូគូដែលបទទាំងពីរនេះព្រះអង្គបាននិពន្ធនៅអំឡុងឆ្នាំ1965ព្រះអង្គបានសរសេរបញ្ជាក់ទៀតថាបទទាំងពីរនេះព្រះអង្គនិពន្ធឡើងដើម្បីជាកិត្តិយសចំពោះប្រទេសឥណ្ឌូនេស៊ីនិងវីរៈបរិសុទ្ធរបស់ខ្លួនគឺលោកប្រធានាធិបតីស៊ូកាណូនៅក្នុងឱកាសខួបលើកទី10នៃសន្និសីទកំពូលរបស់បណ្ដាប្រទេសអាស៊ីអាហ្វ្រិកនៅទីក្រុងបានឌុងបន្តមកទៀតរួមមានបទលូមនៀងដែលបទនេះព្រះអង្គនិពន្ធដើម្បីឧទ្ទិសចំពោះស្ត្រីគូឲ្យស្រឡាញ់ម្នាក់ប៉ុន្តែព្រះអង្គមិនបានចាំឈ្មោះនាងទីបន្តមកទៀតមានបទស្នេហាពុំមានសង្ឃឹមចំពោះបទនេះព្រះអង្គបានបញ្ជាក់ថាព្រះអង្គនិពន្ធដើម្បីរំលឹកទៅដល់ព្រះពេតូឡារបស់ព្រះអង្គមួយអង្គដែលបានចាប់ចិត្តស្នេហាលើលោកជំទាវម្នាក់ប៉ុន្តែជាស្នេហាដែលមិនអាចទៅរួចព្រោះថាព្រះពេតូឡារបស់ព្រះអង្គមានមហាសីរួចទៅហើយរីឯលោកជំទាវនោះក៏មានស្វាមីរបស់គាត់ដែរបន្តមកទៀតមានបទព្រៃប្រសិទ្ធីបទនេះព្រះអង្គនិពន្ធនៅក្នុងឆ្នាំ1967ដើម្បីបញ្ចូលទៅក្នុងខ្សែភាពយន្តរបស់ព្រះអង្គមួយដែលមានចំណងជើងថាព្រៃប្រសិទ្ធីបន្តមកទៀតមានបទចម្រៀងរឿងទុកបទនេះព្រះអង្គនិពន្ធនៅក្នុងឆ្នាំ1969ដើម្បីបញ្ចូលទៅក្នុងខ្សែភាពយន្តរបស់ព្រះអង្គមួយគឺរឿងវាសនាប្រកបដោយសោកនាដកម្មបន្តមកទៀតមានបទរាត្រីសែនត្រជាក់បទកុំចំអកស្នេហាខ្ញុំចំពោះបទកុំចំអកស្នេហាខ្ញុំព្រះអង្គបានសរសេរថាព្រះអង្គនិពន្ធដើម្បីឧទ្ទិសចំពោះមនុស្សម្នាក់ហើយនៅក្នុងរាត្រីមួយនោះបានបណ្ដាលឲ្យចិត្តព្រះអង្គតែងបទភ្លេងប៉ុន្តែវាហាក់ដូចជាការចំអកមួយ
ហើយបន្តមកទៀតព្រះអង្គបាននិពន្ធបទសុភមង្គលដែលរលាយបាត់បង់បទនេះព្រះអង្គនិពន្ធនៅក្នុងឆ្នាំ1969ដើម្បីដាក់បញ្ចូលទៅក្នុងខ្សែភាពយន្តរបស់ព្រះអង្គមួយដែលមានចំណងជើងថាសុភមង្គលដែលរលាយបាត់បង់ជាខ្សែភាពយន្តដែលការដំឡើងមិនទាន់ចប់និងដែលបានបាត់បង់នៅក្នុងឆ្នាំ1970ក្រោមរបបលោកសេនាប្រមុខលន់ណុលហើយក្រៅពីនេះនៅមានចម្រៀងដ៏សែនមហាល្បីល្បាញមួយបទទៀតនឹងដែលជាចម្រៀងតំណាងព្រះកតញ្ញូរបស់ព្រះអង្គរហូតមកដល់សពថ្ងៃនេះនោះគឺបទរាត្រីដែលបានជួបភ័ក្រដែលច្រៀងដោយលោកស៊ីនស៊ីសមុទ្រនិងអ្នកស្រីកែវសេដ្ឋាច្រៀងថតថាសនៅអំឡុងដើមទសវត្សរ៍ទី60ផលិតដោយហាងថាសវត្តភ្នំហើយចំពោះបទនេះព្រះអង្គបានសរសេរបញ្ជាក់ថាព្រះអង្គបាននិពន្ធបទនេះឡើងដើម្បីឧទ្ទិសចំពោះមហេសីមួយនិចរបស់ព្រះអង្គដែលព្រះអង្គបានស្គាល់កាលពីនៅក្មេងប៉ុន្តែដែលព្រះអង្គបានចាប់ហឫទ័យស្នេហានៅពេលរាត្រីក្នុងឱកាសពិធីបុណ្យរបស់អង្គការ UNESCO នៅវិទ្យាល័យព្រះស៊ីសុវត្ថិក្នុងឆ្នាំ1952ហើយបទរាត្រីដែលបានជួបភ័ក្រនេះបានស្ថិតនៅជាបទភ្លេងនិងចម្រៀងជាទីពេញនិយមរបស់ជនរួមជាតិរបស់ព្រះអង្គរហូតមកដល់បច្ចុប្បន្ននេះជាមួយគ្នានោះក្រោយមកព្រះអង្គក៏បានយកបទនេះឲ្យលោកស៊ីនស៊ីសមុទ្រនិងអ្នកម្នាងសៀងឌីច្រៀងបញ្ចូលក្នុងខ្សែភាពយន្តរបស់ព្រះអង្គមួយទៀតគឺរឿងអប្សរាដែលផលិតនៅអំឡុងឆ្នាំ1966ក្រៅពីនេះនៅអំឡុងទសវត្សរ៍ទី60និងក្រោយមកនៅទសវត្សរ៍ទី70ព្រះអង្គបាននិពន្ធបទចម្រៀងជាច្រើនទៀតក៏ប៉ុន្តែចម្រៀងទាំងនោះគឺជាចម្រៀងមិត្តភាពរវាងប្រទេសនិងប្រទេសមិនមែនជាចម្រៀងស្នេហាដូចដែលយើងរៀបរាប់ខាងលើទីហើយចំពោះចម្រៀងទាំងនោះព្រះអង្គបានសរសេរបញ្ជាក់ថាការតែងនិពន្ធបទភ្លេងនិងចម្រៀងដ៏គួរឲ្យរំភើបចិត្តរបស់ព្រះអង្គទាំងនោះគឺដើម្បីឧទ្ទិសចំពោះប្រទេសជាមិត្តធំៗនិងអ្នកគាំទ្រដ៏ស្មោះត្រង់ចំពោះនរោត្តមសីហនុនិងប្រទេសកម្ពុជារបស់ព្រះអង្គនៅក្នុងនោះជាកិត្តិយសចំពោះប្រទេសចិនព្រះអង្គបាននិពន្ធចម្រៀង3បទបទទី1មានចំណងជើងថានឹកដល់ប្រទេសចិនឬស្រណោះស្រុកចិននិពន្ធនៅឆ្នាំ1965បទទី2មានចំណងជើងថាអោប្រទេសចិនមាតុភូមិជាទីស្រឡាញ់ទី2របស់ខ្ញុំនិពន្ធនៅឆ្នាំ1972បទទី3មានចំណងជើងថាជាយូលោកប្រធានម៉ៅសេទុងជាយូប្រជាជនចិននិពន្ធនៅឆ្នាំ1973រីឯចំពោះប្រទេសកូរ៉េខាងជើងព្រះអង្គបាននិពន្ធចម្រៀង4បទបទទី1មានចំណងជើងថាមិត្តភាពខ្មែរកូរ៉េនិពន្ធនៅឆ្នាំ1971បទទី2មានចំណងជើងថាសេចក្តីគោរពចំពោះលោកសេនាប្រមុខគីមអ៊ីលសុងនិងភ្ជុងយ៉ាងនិពន្ធនៅឆ្នាំ1972បទទី3មានចំណងជើងថាក្រោមពន្លឺព្រះច័ន្ទនៅលើបឹងឆាងស៊ូនិពន្ធនៅឆ្នាំ1973និងបទទី4មានចំណងជើងថាមិត្តភាពខ្មែរអារ៉ាប់អាហ្វ្រិកនិពន្ធនៅឆ្នាំ1973រីឯចំពោះប្រទេសវៀតណាមព្រះអង្គបាននិពន្ធចម្រៀង3បទផងដែរបទទី1មានចំណងជើងថាមិត្តភាពនៃសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមនិងរណសិរ្សរំដោះវៀតណាមខាងត្បូងនិពន្ធនៅឆ្នាំ1971បទទី2មានចំណងជើងថាអរគុណផ្លូវលំហូជីមិញនិពន្ធនៅឆ្នាំ1973និងបទទី3មានចំណងជើងថាមិត្តភាពនៃណៃឡាវហាក់សាទនិពន្ធនៅឆ្នាំ1973ហើយចាប់ពីពេលនោះមកព្រះអង្គពុំបាននិពន្ធបទចម្រៀងថ្មីថ្មីអ្វីទៀតទេដោយព្រះអង្គបានសរសេរបញ្ជាក់ថានៅទសវត្សរ៍ទី80ទី90និងមកដល់ទសវត្សរ៍ឆ្នាំ2000ព្រះអង្គពុំមានការតតែងនិពន្ធកំណាព្យនិងចម្រៀងណាមួយទីតែយ៉ាងណាក្តីនៅសម័យក្រោយនេះថ្មីបើព្រះអង្គពុំមានស្នាព្រះហស្តនិពន្ធថ្មីថ្មីប៉ុន្តែព្រះអង្គបានច្រៀងចម្រៀងជាច្រើនបទដោយខ្លួនឯងគឺមានទាំងបទដែលព្រះអង្គនិពន្ធពីមុននិងបទចម្រៀងរបស់លោកស៊ីនស៊ីសមុទ្រផងដែរ
ហើយក្នុងចំណោមនោះបទដែលព្រះអង្គសពប្រទេសជាងគីហើយប្រជានារីស្គាល់ច្រើនជាងគីនោះគឺបទលាហើយកម្ពុជាដោយសារព្រះអង្គមានស្នេហាច្រើនដូច្នេះគឺព្រះអង្គបាននិពន្ធចម្រៀងទៅតាមប្រវត្តិស្នេហានីមួយៗយោងតាមឯកសារដែលគេចងក្រងទុកនានាបានបង្ហាញថាព្រះអង្គមានមហាសី6អង្គក្នុងនោះរួមមានដូចជាទី1អ្នកម្នាងផាត់កញ្ញុលរៀបអភិសេកនៅឆ្នាំ1942ទី2ព្រះអង្គម្ចាស់ក្សត្រីស៊ីសវត្តពុងសានមនីរៀបអភិសេកនៅឆ្នាំ1942ទី3ព្រះអង្គម្ចាស់ក្សត្រីស៊ីសវត្តមនីកៃសនឬព្រះអង្គម្ចាស់ក្សត្រីស៊ីសវត្តណារាឡាក្សាមនីកេសរារៀបអភិសេកនៅឆ្នាំ1944ទី4សម្ដេចព្រះរាជកនិដ្ឋានរុដមនុលៈរៀបអភិសេកនៅឆ្នាំ1946ទី5អ្នកម្នាងម៉ានីវ៉ាន់ផានីវងជនជាតិឡាវរៀបអភិសេកនៅឆ្នាំ1949និងទី6អ្នកម្នាងប៉ូលម៉ូនិចឬព្រះអង្គម្ចាស់ក្សត្រីនរោត្តមមុនីនាថសីហនុរៀបអភិសេកដំបូងនៅឆ្នាំ1942និងក្រោយមកបានរៀបអភិសេកជាផ្លូវការម្ដងទៀតនៅឆ្នាំ1955ដោយឡែកនិយាយអំពីខ្សែភាពយន្តវិញព្រះអង្គបាននិពន្ធនិងដឹកនាំរឿងបានជាង10រឿងដែលភាពយន្តទាំងនោះរួមមានដូចជារឿងអប្សរាផលិតនៅឆ្នាំ1966ទី2រឿងឆាយាលឺអង្គរផលិតនៅឆ្នាំ1968ទី3រឿងសន្ធិប្រកាសផលិតនៅឆ្នាំ1969ទី4រឿងរស់ដោយសប្បាយផលិតនៅឆ្នាំ1969ទី5រឿងកូឡាបូគូផលិតនៅឆ្នាំ1969ទី6រឿងរស្មីថ្ងៃលិចជាខ្សែភាពយន្តថតនៅឆ្នាំ1970មុនព្រឹត្តិការណ៍រដ្ឋប្រហារទម្លាក់ព្រះអង្គចេញពីអំណាចទី7រឿងមើលអង្គរនិងសេចក្តីស្លាប់ផលិតនៅឆ្នាំ1993ទី8រឿងភូមិខ្ញុំពេលថ្ងៃលិចផលិតនៅឆ្នាំ1994ទី9រឿងអ្នកចំការកំសត់ផលិតនៅឆ្នាំ1994ទី10រឿងក្តីប្រាថ្នាខ្លាចជាផេះផលិតនៅឆ្នាំ1995និងទី11រឿងថ្ងៃអវសាននៃវរៈសនីសវ៉ាតផលិតនៅឆ្នាំ1995ក្រៅពីនេះនៅមានខ្សែភាពយន្តជាច្រើនទៀតដែលព្រះអង្គជាអ្នកនិពន្ធនិងដឹកនាំផលិតប៉ុន្តែគួរឲ្យស្ដាយយើងមិនអាចរកឯកសារមកបញ្ជាក់ឲ្យបានគ្រប់គ្រាន់តែយ៉ាងណាក៏ដោយខ្សែភាពយន្តទាំងនេះភាគច្រើនមានតម្កល់ទុកនៅក្នុងបណ្ណាល័យនៃព្រះបរមរាជវាំងនិងទូរទស្សន៍ជាតិលុះចូលមកដល់វ័យចំណាស់ដោយសារបញ្ហាព្រះសុខភាពព្រះអង្គពុំបានផលិតភាពយន្តថ្មីថ្មីទៀតទីគឺរហូតដល់ថ្ងៃដែលព្រះអង្គយាងចូលទីវង្គតនៅថ្ងៃទី15ខែតុលាឆ្នាំ2012នៅទីក្រុងប៉េកាំងប្រទេសចិនក្នុងព្រះជន្មាយុ90ព្រះវស្សាបាទនេះគឺជាប្រវត្តិដ៏ជក់ចិត្តមួយទៀតរបស់អ្នកនិពន្ធជើងចាស់របស់យើងគឺសម្ដេចឪព្រះបាទនរោត្តមសីហនុហើយថ្ងៃស្អែកខ្ញុំបាទសេនតារានឹងនាំយកប្រវត្តិសិល្បករជើងចាស់យើងមួយរូបទៀតមកជម្រាបជូនសូមអរគុណ។